ណាមេឃឥឡូវស្រីស្រីហើយក្តាមចេញមកឡើងព្រាតមិនទៅតែឯងទេណាបងអើយក្មេងៗ4 5នាក់ហើយខ្ញុំផងគ្រួសារខ្ញុំផងសបាយណាខ្ញុំនិយាយមែនអាយើងធ្លាប់តានៅផ្ទះរកពេលអញ្ចឹងបានឲ្យទៅថាបានភ្លៀងមួយមេមកអាងទៅនេះបងខ្ញុំគុំយូរហើយទៅធ្វើវីដេអូឲ្យបងមើលឥឡូវនេះបានទៅថតដូចបំណងហើយបងនិយាយពីថាទស្សនភាពខ្ញុំនិយាយមែនបងអើយមើលហើយឃើញហើយគឺនឹកឃើញការខ្លួនឯងនៅតូចតូចយកហ្មងណា គោលបំណងចេញពីផ្ទះទៅហ្នឹងណាចាប់ក្តាមតែ10%ទេប៉ុន្តែចិត្តចង់ថតវីដេអូហ្នឹង90%បាត់ហើយសប្បាយខ្លាំងមែនតើយកហ្មងណាមកបងណាខ្លះធ្លាប់មានអនុស្សាវរីយ៍កាលនៅតូចតូចដើរចាប់ក្តាមដូចខ្ញុំចេះហ่าចូល comment ម្នាក់មួយមកបងហើយហើយចំណុចខ្ញុំនិយាយដដែលដដែលអញ្ចឹងថាតតអ្នកដែលគាត់ចូលចិត្តមកជូដូចខ្ញុំចេះបានយកអារម្មណ៍ខ្ញុំច្បាស់ខ្ញុំនិយាយមែនឲ្យតែថាឃើញមកជូនិយាយពីថាស្រាវទឹកមាត់ច្រោកច្រោកយកតែម្ដងណាហើយនេះបងអាចមើលបានណាទិញណោកទិញណោកខៀវស្ងាត់លើដើមចេះនិយាយពីថាគ្រាន់តែឃើញហៀទឹកមាត់យកហ្មងខ្ញុំនិយាយមែនសំខាន់សាច់គេឡើងកំម៉ាប់កំម៉ាប់ទៀតណាអូយល្អខ្លាំងមែនតើមិនមានតែប៉ុណ្្នឹងឯណាបងផ្លែតាំងពីគល់រហូតដល់ចុងខ្ញុំនិយាយមែនត្រូវប៉ាន់ទៀតហើយបងអើយជាមួយនឹងផ្សិតក្មួនណាមកថ្ងៃនេះគឺជួបច្រើនខ្លាំងមែនតើគោលបំណងដែលចេញមកពីផ្ទះហ្នឹងណាថាមកដកផ្សិតប៉ក់ទេបងប៉ុន្តែមកដល់អូនិយាយពីថាត្រូវប៉ាន់ផ្សិតក្មួនទៅទៅដោះថ្មីថ្មីកំពុំកំពុំល្អល្អខ្លាំងមែនតើបងអាចមើលក្នុងវីដេអូនេះបានណានិយាយពីថាខ្ញុំនេះខំថ្នមដូចកូនង៉ែអញ្ចឹងបងដោយសារអីវាល្អពេកចុះមិនត្រឹមតែល្អមើលតែមួយមុខឯបងបើនិយាយពីរឿងរសជាតិវិញណាឆាគឺកាន់តែឆ្ងាញ់ខ្លាំងមែនតើបងអើយដាក់ជាមួយពងទានេះបងអាចមើលបាននិយាយមែនឃើញហើយញាក់សាច់បន្ទាប់ពីមេឃភ្លៀងពីបេមេជាប់ជាប់គ្នាមកនេះបងអើយមើលទៅតឹងកមួនតឹងងោកអីគឺដោះគ្រប់សពតែម្ដងគ្រាន់ថាខ្ញុំដើរមកជួបកមួនច្រើនជាងអញ្ចឹងណាប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចផ្សិតដោយការផ្សិតកមួនបានឈានចូលមកដល់ហើយណានិយាយពីថាខ្ញុំនេះបងអើយគ្រាន់តែដើរជួបមកកន្លែងនេះភ្លាមមកនិយាយពីថាចិត្តនេះអចង់ហោះយកហ្មងព្រោះអត់ដែលឃើញយូរហើយយោបន្ទាប់ពីធ្លាក់ភ្លៀងមកមេធំមកទេសភាពក៏ស្អាតផ្សិតក៏ដោះអូខ្ញុំនិយាយមែនស្ដាយបងព្រឹកមិញខ្ញុំជួបតែមកកន្លែងនោះបានតែប៉ុណ្្នឹងអត់មានទៀតទេឃើញវីដេអូនេះហើយបងបាច់សួររទិញទេបងព្រោះព្រឹកមិញហ្នឹងខ្ញុំទៅដើររកផ្សិតប៉ក់ឯងប៉ុន្តែចៃដន្យអីជួបផ្សិតកមួន3 4 5ជើងដែរតែអត់ទាន់មានលក់អីណាបងបងព្រោះវាតពីមេឃភ្លៀងហើយបានមកមេធំមកបងនិយាយពីថាផ្កាចំហួយដោះច្រើនសាហាវខ្ញុំនិយាយមែនណាបងអើយខ្ញុំឃើញវាល្អពេកចូលពេលអញ្ចឹងទៅចេះតែថតលេងទៅតាមពិតទៅអាផ្កាចំហួយនេះគេញ៉ាំមកបងឮប្តីខ្ញុំគាត់ថាគេយកទៅលក់ទឹកគ្រឿងឆ្ងាញ់ណាស់បងអើយហើយបងអាចមើលរូបសម្រស់គេបានបងអើយកំពុំកំពុំខ្ចីលវក់យកហ្មងណាប៉ះបន្តិចបាក់ប៉ះបន្តិចបាក់និយាយពីថាទូថ្លៃទូថ្លៃឯងបងបងដំបងឡើយគាត់ថាមានតែតាពាំងព្រៃទេបងអើយពិបាករណាស់ទូចទូចមកបានមួយមួយវាយូរប៉ុន្តែឥឡូវនេះអត់ទេណាបងតាពាំងអាស័យក៏ពិបាករដែរខ្ញុំនិយាយមែនមេឃភ្លៀងចេះទៀតតម្រាំទៅជីកបានមួយមួយនិយាយពីថាមូសខំពេញក្បាលនិយាយទៅគឺខ្ញុំប្រឡូកអស់ហើយបងមិនថាតាពាំងព្រិចមិនថាតាពាំងអាស័យមិនថាតាពាំងខ្លីឯងគឺខ្ញុំតកាច់គ្រប់សពយកហ្មងឲ្យតែថាបងបងត្រូវការចង់ទិញអីគឺខ្ញុំលក់គ្រប់មុខហ្មងឲ្យតែមានលេខបូកប៉ុន្តែបងអាចមើលបាននិយាយពីថាតាពាំងអាស័យពោមពោមខ្ចីខ្ចីល្អខ្លាំងមែនតើណានេះបងអើយមកព្រឹកធំចំណាយពេលតម្រាំតែបានប៉ុណ្ណេះយកមកផ្ទះហ្នឹងណាប៉ុន្តែក៏មិនស្ដាយពេលវេលាដែរបងអើយព្រោះវាសិតតែខ្ចីខ្ចីពោមពោមធំធំថ្លោះថ្លោះល្អខ្លាំងមែនតើណាណាសម្រាប់បងបងណាដែលគាត់ត្រូវការចាប់ដោយការផ្សិតប៉ក់បានឈានចូលមកដល់ហើយបងបងអើយកុំថាអីថាវ៉ាន់ណាព្រោះលើកទី1ហើយដែលខ្ញុំទៅរកផ្សិតប៉ក់នេះមិនដឹងគេរកមិនរកមកទេដោយសារតែខ្ញុំឃើញមានបងបងជាច្រើនគាត់ផុសពីវីដេអូផ្សិតប៉ក់នេះហើយធ្វើឲ្យខ្ញុំនេះទប់ចិត្តអត់បានទេបងអើយខ្ញុំចូលចិត្តណាស់អាធម្មជាតិព្រៃព្រឹក្សាហ្នឹងក៏ទៅរកដែរសំខាន់ថ្ងៃនេះត្រូវប៉ាន់ណាស់បងអើយនិយាយពីថាផ្សិតប៉ក់ច្រើនខ្លាំងមែនតើណាខ្ញុំនិយាយមែនខ្ញុំរកអត់បាន1ម៉ោងទេបានផ្សិតឡើងជិត2គីឡូយកហ្មងណាសុទ្ធតែខ្ចីខ្ចីល្អខ្លាំងមែនតើបងអើយលើកទី1ឯណាដែលខ្ញុំបានឃើញផ្សិតប៉ក់និយាយពីថាឃើញហើយខ្វះកខ្លាំងមែនតើចង់ឃើញហើយគឺចង់ឃើញទៀតខ្ញុំនិយាយមែនណារកហើយអត់ចង់មកផ្ទះទេសំខាន់ងាកទៅនេះឃើញងាកទៅនោះឃើញនិយាយទៅសប្បាយអខ្លាំងអារបស់ធម្មជាតិអញ្ចឹងហើយខ្ញុំជឿថាមិនមែនមានតែខ្ញុំទេដែលចង់បានសំបីតែបងបងក៏ចង់បានដែរតោះសម្រាប់បងបងណាដែលគាត់ត្រូវការកំងជាមួយនឹងប្រភេទផ្សិតប៉ក់នេះហាក៏អាចដាក់កំងពីខាងខ្ញុំបានសំខាន់ទៅទៅដល់ថ្មីថ្មីអញ្ចឹងនិយាយពីថាខ្ចីខ្ចីលវក់យកហ្មងបងបងអើយល្អល្អខ្លាំងមែនតើហើយសម្រាប់តម្លៃវិញណាបងខ្ញុំអត់ដឹងគេលក់1គីឡូតម្លៃប្រហែលទេបងបងណាដែលគាត់ធ្លាប់លក់អស់គាត់ជួយប្រាប់តម្លៃខ្ញុំផងព្រោះខ្ញុំទៅទៅលក់លើកទី1ទេអត់ដឹងថាគេលក់1គីឡូតម្លៃខ្ញុំទៅទីតាំងថ្មីអានេះខ្ញុំទៅពីក្រោយគេផងណាបើថាខ្ញុំបានទៅមុនគេទៀតបងបងខ្ញុំនិយាយមែនកាច់មិនដឹងថាយកតាណាអស់ទេឡើងដូចម្រាមដៃបងមើលតែខ្ញុំថតក្នុងវីដេអូនេះទៅបងបងអើយសុទ្ធតែក្រហមក្រហមភាគច្រើនណាអ្នកដែលគាត់ទៅកាច់តាពាំងភាគច្រើនគឺគាត់ចង់បានអាក្រហមក្រហមអញ្ចឹងដោយសារអីវាខ្ចីខ្ចីល្អអូខ្ញុំនិយាយស្មោះថងហ្មងបងបងអើយក្នុងវីដេអូនេះខ្ញុំមិនសូវបានថ ថតប្រហែលទេដោយសារតែអាឡ័យខ្វាកកាច់តាពាំងខ្លាំងពេកយកឆ្លៀតថតបានតិចតិចទេហល់ដងតម្រង់ទៅកាច់តាពាំងតែ1%ឯណាថតវីដេអូ99%ប៉ុន្តែសារនេះវិញណាបងបងអើយទៅថតវីដេអូតែ1%ឯងប៉ុន្តែចង់កាច់99%វិញណាមានតែអ្នកដែលគាត់ចូលចិត្តដើរព្រៃរកតាពាំងរកអីដូចខ្ញុំចេះទេទៅគាត់យកអារម្មណ៍ខ្ញុំច្បាស់ខ្ញុំនិយាយមែនឃើញតាពាំងហើយគឺខ្វាកយកហ្មងណាទោះមិនបានញ៉ាំក៏ចង់កាច់យប់មិញមេឃភ្លៀងមួយមេធំនិយាយពីថាខ្ញុំនេះជ្រុលច្បល់ណាស់បងអើយបន់ឲ្យតែព្រឹកទេអាងបានរៀបចំខ្លួនចេញទៅកាច់តាពាំងណែតាពាំងព្រេចនេះអត់បានទេណាទៅតន់មិនតន់គេគឺដឹងតែអស់ហើយព្រឹកមិញហ្នឹងណាខ្ញុំខំងើបទៅតាំងពីព្រឹកហើយណាប៉ុន្តែទៅដល់នៅតែមានអ្នកទៅមុនខ្ញុំទៀតនិយាយពីថាម្នាក់ម្នាក់ទាំងគេទាំងខ្ញុំបន់ឲ្យតែមេឃភ្លៀងទេខ្ញុំនិយាយមែនអាងបានទៅកាច់តាពាំងព្រេចបងអើយមើលនេះឆ្លោះឆ្លោះឲ្យធំធំល្អទៀតតាពាំងព្រេចនេះខ្ញុំនិយាយមែនឲ្យតែថាបានត្រូវទឹកភ្លៀងបងអើយនិយាយពីថាខ្ចីខ្ចីលវក់យកតែម្ដងណាហើយមានបងបងខ្លះគាត់សួរខ្ញុំថាតាពាំងព្រិចនេះយកទៅធ្វើអីឆ្ងាញ់បងសម្លាញ់អើយជាមួយនឹងតាពាំងព្រិចនេះហាបងឲ្យតែបានបងអើយបុកអំបិលម្ទេសប្រឡាក់ក៏ឆ្ងាញ់ដែរងាយងាយស្រួលស្រួលលះបានញ៉ាំខ្ញុំនិយាយមែនឆ្ងាញ់គ្រប់មុខយកតែម្ដងហ่ะបងបងអានេះគឺយកទៅដាក់បុកល្ហុងយកទៅខយកទៅធ្វើជ្រក់និយាយទៅជ្រក់ឆ្ងាញ់លេខ1ខ្លាំងជាងគេតែម្ដងហ៎ហើយបងអាចមើល។